索谁山寺泪来滴干你潜藏那一面收敛激进人前遗留着实证说明有开始给推敲给推算决意将推翻疑惑靜待日後尋事實未晚就地目擊他越走近越偏差事實在分岔重重謎團連環試態千種心理見解一種天理已在旁觀他未及目擊他用實驗做推翻沒漏洞偏差仍能尋回來做他可分析去拆解怎解釋理性共情之間លើកនេះដោយសារតែខ្ញុំរស់បានមកពីខ្ញុំធ្វើអំពើល្អច្រើនរំលោភឲ្យគម្រាមឲ្យថាធ្វើអំពើល្អអញ្ចឹងខ្ញុំជឿថាទេវតាមានភ្នែកខ្ញុំជឿថាធ្វើល្អបានល្អតែមិនដឹងថាពេលណាមកដល់ខ្ញុំត្រូវរកផាតាំងឲ្យឃើញយកលោកដាក់ទៅឲ្យបានពេលនេះគ្មានខ្មោចទេកុំធ្វើបែបនេះបងស្រីជប់ខ្មោចឲ្យត្រូវស្រាតខោអញធ្លាប់មានផ្ទៃពោះមែនទេមិនតូចគួរឲ្យខ្លាចទោះអាមីនធ្លាប់មានកូនពិតមែនអាចមិនមែនជាកូនខ្ញុំក៏ថាបានដែរបើធ្លាប់សម្រាលមែនរកទីរក់ឃើញពិនិត្យ DNA នៅណាក៏មិនរួចខ្លួនដែរបញ្ហាគឺទៅរកទីរក់នៅឯណាខ្ញុំខ្លាចណាស់ទៅលើភ្នំកប់គីងទៅលើភ្នំកប់គីងមូលបង្កើតគេជាការសាងបាបកម្មណាអ្នកដែលសាងបាបគឺជាលោកអាចទៅរួចថាគេធ្លាប់រំលោភវាយជាមីនអ្នកណាថាខ្ញុំរំលោភគេក្មេងនឹងកាត់ឈួតនាងក៏ជឿគេដែរព្រោះយើងយកគំរូឈាមរបស់លោកហើយយើងប្រៀបធៀបជាមួយនឹង DNA ទៅរួចគឺជាលោកទេវតាមានភ្នែកលោកមិនបានដេញរបស់កំណាចឲ្យខ្លួនឯងទេខ្ញុំនេះក៏ចេះច្បាប់ដែរណាយ៉ាងខ្លាំងជាប់គុក5ឆ្នាំធ្វើទង្វើល្អប្រព្រឹត្តខ្លួនល្អ3ឆ្នាំខ្ញុំជាមនុស្សល្អហើយជាប់គុក5ឆ្នាំតិចណាស់និយាយផ្ដេសផ្ដាស់ស្អីអក្រិតកម្មដែលលោកសាងពេលកាត់ក្តីនោះត្រូវជាប់គុកអស់មួយជីវិតលោកជាតុលាការកាត់ក្តីថាជាប់គុកយូរប៉ុណ្ណាមិនចាំបាច់សួរចម្លើយទេចាប់ខ្ញុំដាក់គុកទៅហើយលោកជានរណាខ្ញុំជាអ្នកគឺមានលំដាប់ខ្ពស់នៅផ្នែកនីតិសាស្ត្រទួលនីតិរបស់ខ្ញុំគឺត្រួតពិនិត្យភស្តុតាងក្តីឲ្យផ្នែកអក្រិតកម្មហុងកុងខ្ញុំមានជំនាញជាអ្នកអាជីពក្នុងការស្វែងរកខុសត្រូវតាមចម្លើយរបស់វ៉ាងជេមីនក្មេងស្លាប់នៅថ្ងៃសម្រាលលោកថាជាខ្មោចទារកក៏ប្រាប់ឲ្យនាងយកទារកទៅកប់នៅភ្នំក្រោយសំណាក់លោកមិនដែលប៉ះពាល់ទារកតែលោកបានដាក់គ្រាប់ពូជមួយប្រភេទហើយលោកក៏បានប្រាប់គេថាប្រើដើម្បីដេញខ្មោចគ្រាប់ពូជដេញខ្មោចព្រះជាម្ចាស់ការពារដេញខ្មោចទារកនឹងលោកពិតជាស្មានមកដល់ថាគ្រាប់ពូជដែលលោកដាក់ចូលទៅមានគ្រាប់ពូជមួយវាដុះហើយខំធាត់នៅកន្លែងកប់សំខ្ញុំជួបដើមស្រល់ខ្នាតតូចយើងយកវាទៅពិសោធន៍នៅកន្លែងតាមកម្ពស់របស់ដើមឈើទំហំដែនដីចាក់ឫសនិងទំហំដើមគិតថាដើមឈើនេះអាយុ4ឆ្នាំលោកដាក់គ្រាប់ពូជនៅថ្ងៃកប់សាកសពទារកថ្ងៃនេះគ្រាប់ខ្លាយជាដើមឈើអាយុ4ឆ្នាំនិងបញ្ជាក់ថាលោកកប់សាកសពទារក4ឆ្នាំមុនហើយលោកគិតថាគ្មាននរណាយល់ពីគំនិតលោកទេហើយយ៉ាងម៉េចទៅយ៉ាងខ្លាំងខ្ញុំជាប់ពីបទចាត់ការសពមិនសមរម្យតែប៉ុណ្ណោះណែឆ្នាំនេះអាមីនអាយុ17ឆ្នាំ4ឆ្នាំមុនអាយុ13ឆ្នាំយ៉ាងខ្លាំងជាបទបំពេញក្មេងមិនទាន់ពេញវ័យមិនចាំបាច់គម្រាមខ្ញុំទេលោកគិតខុសហើយពេលយើងជិះសត្វទារកយើងវាស់អាយុមើលហើយកម្ពស់របស់ទារកពីក្បាលដល់ចុងជើងគឺ50សង់ទីម៉ែត្រពីក្បាលដល់ដៃ38សង់ទីម៉ែត្រនោះក៏បញ្ជាក់ថាទារកនៅក្នុងផ្ទៃម្ដាយអស់ពេល38សប្តាហ៍នោះគឺការតាមកំណត់ដូច្នេះពេលកណនាពេលវេលាដែលគេធំធាត់នៅក្នុងផ្ទៃម្ដាយយើងអះអាងបានថាពេលដែលលោករំលោភវ៉ាងជេមីននាងអាយុតែ12ឆ្នាំ3ខែតែប៉ុណ្ណឹងតាមច្បាប់ព្រហ្មទណ្ឌលោកគ្មានធ្វើខុសពីបទបំពានលើក្មេងមិនទាន់ពេញវ័យតែជាបទល្មើសបំពានលើក្មេងអាយុទាបជាង13ឆ្នាំតាមច្បាប់អ្នកទោសបែបនេះនឹងត្រូវជាប់គុកអស់មួយជីវិតលោកមកជាស្មានមកដល់ថាគ្រាប់ពូជដែលរយដាក់គឺជាផុសតាងចងលោកកម្មតាមស្នងហើយលោកជន់គួងយើងសង្ស័យថាលោកពាក់ព័ន្ធនឹងការបំពានក្មេងអាយុទាបជាង13ឆ្នាំយើងចាប់ខ្លួនលោកមានសិទ្ធិមិននិយាយបានលោកនិយាយសម្ដីលោកនឹងត្រូវកត់ត្រាទុកទាំងអស់ទុកជាផុសតាងនៅតុលាការជលក្តីរបស់លោកជង្គង់លើកនេះធ្វើឲ្យខ្ញុំដឹងថាអ្នកសាងបាបត្រូវតែទទួលបាបមែនទេ
លើកនេះខ្ញុំសង្ឃឹមថាតុលាការកាត់ទោសគេជាប់គុកមួយជីវិតព្រោះចូលនៃពន្លឺឈប់បានបោកគេទៀតហើ ហើយ យ បាទពេលនេះយើងឃើញតែវាងជេមីននិងឈិនប៉ៃជឿជាជនរងគ្រោះ2នាក់តែខ្ញុំជឿថាពិតជាមានជនរងគ្រោះច្រើនជាងនេះទៀតគេជាប់គុកមួយជីវិតមិនបានចេញមកធ្វើបាបអ្នកណាទៀតទេ ពេលនេះខ្ញុំចង់រំជប់លៀងណាស់ នាងសប្បាយចិត្តម្លឹងអជាងជនរងគ្រោះទៅទៀត ទៅឲ្យឆ្ងាយទៅ ធ្វើស្អីហ្នឹង ណែខ្ញុំថាលើកនេះគ្រប់គ្នាហត់នឿយណាស់ចង់ផឹកអីកំងទៅខ្ញុំអ្នកប៉ាវអូខេ ឈប់លោកនាយកៅគួរតែប៉ៅយើងជួយបំបាយក្តីឲ្យគេនៅស្ងៀមយ៉ាងម៉េចបានទៅឲ្យម្ដាមប៉ៅម្នាក់ឯងមិនបានទៅផឹកតតែសវឹងមិនអញ្ចឹងមិនសមនឹងលុយម្ដាមទេ ដៃម៉ុនសូមបៀឲ្យគ្រប់គ្នាទៀត បាន អរគុណ ណែជិនណាយើងមកលេងហ្គេមល្អទៀតបាន ខ្ញុំលេងដែរ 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 អូខេមក លោកនេះពូ លោកនេះពូ ទៅវិញហើយ លោកនេះពូ ម្ដាមនិងដុកទ័រចង់នៅត្រង់នោះ អូខេសួស្ដី ដុកទ័រចុង មកហើយមកយឺតណាស់ ត្រូវហើយធ្វើការឲ្យរួចសិនទើបដើរលេងបានសប្បាយ លោកពូធ្វើការរួចហើយពួកយើងទេដែលយឺត តាមពិតតែយើងគ្រប់គ្នាចាំតែខេនម្នាក់ទេ កុំនិយាយបែបហ្នឹងអី បើវាពិតមែន ខ្ញុំជាអ្នកឲ្យឃើញធ្វើការទីគេធ្វើការបានលឿនពួកយើងក៏មិនបាច់ចាំយូរ លោកពូអស់ចាមែន គ្រប់គ្នាមើលសិនទៅផឹកអី កំងភេសជ្ជៈ ខ្ញុំយកបៀ ខ្ញុំក៏យកបៀដែរ ខ្ញុំមួយដែរយកតិចមែនទេមើលយូរណាស់បញ្ញា អីក៏បានតែក្រូចឆ្មាចុះអាយផឹកតែក្រូចឆ្មារាល់លើកមិនចាំគិតយូរម៉េះខ្ញុំគិតយូរបន្តិចប្រហែលជាប្រូចិត្ត បើឯងចង់បដូរចិត្តសាក់តែតិច Island ក៏បានដែររសជាតិមិនខុសពីតែក្រូចឆ្មាប្រហែលទេម្យ៉ាងទៀតមកទីនេះគួរតែផឹកស្រាផឹកបៀមែនទេ តាមពិតទៅអាខេនគេផឹកស្រាមិនបាននោះទេ ហេតុអីទៅអាយុមិនទាន់18ឆ្នាំ កុំសួរខ្ញុំអី Alexi ស្រាផឹកទៅឡើងកន្ទួលស្បែកមែនទេ ទៅមកប្រហែលខែទៅមិនដឹងគេផឹកភេសជ្ជៈមានអាកុលមិនបានទេ អញ្ចឹង មែនហើយបើឃើញគេផឹកស្រាណាឆ្ងាយពីគេបន្តិចទៅណា ណាខានផឹកតែក្រូចឆ្មាទៀតទេ អ្នកខ្លះចូលចិត្តសួរគេណា លេងសួរហើយ ដៃមុនរំខានតិចបាត់បៀ1ឡូតែក្រូចឆ្មាមួយកែវបាត់មែនហើយហៅមិញចាំប្រញាប់យកមកជូន អូខេអរគុណ ខ្ញុំឮថាម្ដុំជិនសាជុយមានហាងបើកថ្មីឆ្ងាញ់ក្រនបើថ្ងៃក្រោយទៅញ៉ាំដែរទេ បានណាត់ថ្ងៃមក ណែតែអង្គាក្រោយខ្ញុំទៅមិនបាននោះទេ មានណាត់ដែរ មែនហើយស្រីស្អាតមានណាត់ជាមួយអ្នកចិត្តវិទ្យា បើអញ្ចឹងជួយអបផងដែលមានណាត់ហើយណែ យ៉ាងម៉េច គេសំណាត់ឬក៏នាងណាត់គេ សំខាន់ដែរអី ណែលោកនេះពូគុំធ្វើបាបមិត្តភក្តិខ្ញុំមែនហើយគេណាត់ឯងឬឯងណាត់គេ ត្រូវហើ ពី យ យ៉ាងឈួតមែនតែន ថាម៉េចស្អែកនៅដូរទៀត បន្តិចចាំកំង មិនបានទេមិនបាច់និយាយទេខ្ញុំជួយឯងរឿងមួយហើយស្អែកក្រោកទៅមិនរួចទេអញ្ចឹងចាំខ្ញុំដាក់នាឡិកាម៉ោងរកឯងចុះប៉ុណ្ណឹងចុះខ្ញុំដាក់ហើយសុំទោស មិនអីទេមកលោកផឹកអីដែរខ្ញុំយកតែក្រូចឆ្មាក្តៅ គេយកតែក្រូចឆ្មាក្តៅខ្ញុំយកកាហ្វេក្តៅ ចាបាទ អរគុណ អរគុណយ៉ាងម៉េចនាងមានអីពិភាក្សាជាមួយខ្ញុំហ៎ ខ្ញុំមានបញ្ហាទៅមករកលោកបាននេះ អត់ទេ គឺហាងនេះជាហាងបើកថ្មីស្អាតណាស់មែនទេខ្ញុំចង់ឲ្យលោកទទួលបានបរិយាកាសរួចហើយយើងនឹងបានជជែកគ្នាលេង ជជែកគ្នាលេងមែនហើយប្រការល្អទីនេះគឺទេសភាពស្អាតហើយស្ងប់ស្ងាត់អតិថិជនភាគច្រើនមកទីនេះគឺមកនិយាយគ្នាចំណែកនាងធម្មតាជាស្រីចូលចិត្តតែខ្លួនស្អាតតែនាងវិញតែងខ្លួនសាមញ្ញជាងធម្មតាណាថែមទាំងមាត់លាបក្រែមខុសពីស្រីផ្សេងពេលដើរលេងថែមទៀតផងអ្វីបើការងារនាងមិនដូចជាគេពិតមែនប៉ុន្តែខ្ញុំថាចិត្តរបស់នាងមិនគួរខុសពីស្រីផ្សេងទៀតនោះទេមែនដែរទេណា មើលទៅខ្ញុំមករកត្រូវមនុស្សហើយ បើជួយបានខ្ញុំនឹងជួយ អរគុណ អរគុណ អេរយៈនេះលោកមានមើលព័ត៌មានរបស់កមុំតូចផ្នែកទឹកឬអត់ មើលពេលតានាងឡើងភ្នំជាមួយខ្ញុំក៏និយាយរឿងហ្នឹងតាមពិតក្មេងនេះអត់មានភ្នែកទឹកអីទេគ្រាន់តែសំណាងអាក្រក់តែប៉ុណ្ណឹងត្រូវមនុស្សបោកប្រើតើតែមានជំងឺ OC system តែខ្ញុំជឿថាមិនយូរទេអាមែនត្រូវមានសំណាងល្អហើយនាងមានអ៊ំស្រីម្នាក់នៅ New Zealand តែមិនទាន់បានតាក់ទងគ្នាទេតើតារយៈពេលនេះអ៊ំរបស់នាងបានឃើញព័ត៌មានទើបចង់មកហុងកុងមកយកអាមែនទៅនៅជាមួយប្រាប់ថានឹងមើលថែនាងឲ្យបានល្អហើយតែលោកក៏ដឹងដែរអាមែនអាការៈបែបនេះខ្ញុំខ្លាចនៅជាមួយមនុស្សប្លែកមុខសម្រាប់ខ្លួនជាមួយនឹងទីនឹងមិនបាន
ថ្វីបើថាពីមុននេះធ្លាប់រៀនមុខវិជ្ជាចិត្តវិទ្យាប៉ុន្តែភាពជាអ្នកអាជីពខ្ញុំប្រៀបជាមួយលោកមិនបាននោះទេដូច្នេះទើបចង់ឲ្យលោកជួយ មែនហើយនាងថ្នាក់និយាយជាមួយមនុស្សស្លាប់ជាងចំណែកខ្ញុំត្រូវនិយាយជាមួយអ្នកជំងឺរាល់ថ្ងៃនាងមករកមនុស្សត្រូវហើយ អរគុណដែលជួយប្រាប់ខ្ញុំប៉ុន្តែលើកនេះចង់ឲ្យលោកធ្វើជាអ្នកស្ម័គ្រចិត្ត មានបញ្ហាការងារនាងក៏ស្ម័គ្រចិត្តដែរមែនហើយមើលទៅនាងដូចជាបារម្ភពីអាមីនខ្លាំងណាស់មកពីមូលហេតុអីទៅ អាមីនកំព្រីឪពុកម្ដាយថែមទាំងឈឺយើងគួរតែបារម្ភពីនាងជាពិសេសមែនទេ ធម្មតាយើងគិតជ្រៅជាងនឹងដូចជាមកពីបទពិសោធន៍របស់នាងធ្វើឲ្យនាងយល់ចិត្តក្មេងស្រីនេះណាមែនដែរទេ ហើយលោកយកព្រមជួយអាមីនហើយឬមួយលោកមានបញ្ហាផ្ទាល់ខ្លួនអញ្ចឹងហី នាងអត់ឆ្លើយនឹងសំណួរខ្ញុំតាមត្រង់ខ្សែភ្នែកអាជីពដូចជាខ្ញុំនេះប្រយោគនេះរបស់នាងបង្កប់ដោយការការពារខ្លួន បានអញ្ចឹងខ្ញុំដូចជាតបតើទៅជាអុកយ៉ាងម៉េចលោកនិងប្អូនស្រីលោកស្និទ្ធស្នាលគ្នាណារៀនចាប់ហើយនៅ នាងដឹងថាខ្ញុំមានប្អូនស្រីហ៎ខ្ញុំដូចជាមិនដែលប្រាប់តានាងទេអូហូនាងបានឮខ្ញុំនិយាយទូរស័ព្ទជាមួយគេហើយចុះជាមិត្តស្រីខ្ញុំមិនបានទេមែនទេ កាបូបម៉ាក់នេរបស់លោកជាតំណែងលក់ដាច់នៅពេលនេះក៏ដើរក្រុមអតិថិជននៅលើមនុស្សស្រីអាយុ10ទៅ20ឆ្នាំ មនុស្សប្រុសដូចខ្ញុំចូលចិត្តក្មេងស្រីណា លើកមុនពេលញ៉ាំបាយល្ងាចជាមួយលោកខ្ញុំក៏ប្រកាសចិត្តឲ្យថាស្រីដែលក្មេងពេកគ្មានផ្លូវនិយាយជាមួយលោកយល់ថែមទាំងលោកធ្លាប់និយាយថាលោកមិនមែននៅម្នាក់ឯងតែប្រការសំខាន់បំផុតគឺរកពេលលោកនិយាយទូរស័ព្ទមិញនេះសម្លេងដែលស្និទ្ធស្នាលនឹងមានភាពតឹងរឹងបន្តិចបន្តួចខ្ញុំប្រកាសចិត្តថាគេពិតជាប្អូនស្រីលោក ពេលខ្ញុំបានស្ដាប់សម្ដីនាងទៅសុកក៏មានអារម្មណ៍ម្យ៉ាងខ្ញុំមានអារម្មណ៍ថាដូចជាខ្លួនឯងកំពុងតែដេកលើគ្រែចាំឲ្យនាងវះកាត់ ប្រកាសហើយខ្វះតែកំបិតវះតែប៉ុណ្ណឹងប្អូនមានកំបិតវះកាត់ទេ អូហូឯងរកក្រុមហ៊ុនចង់ការលុយហីបើត្រូវការលុយតាក់ទងពួកយើងបាន នៅនិយាយទៀតហ៎មិនមែនជារឿងល្អទេ ឯងត្រូវការលុយហីអូចាញ់លបែងហើយនឹងហីមិនចាំចងការ ខ្ញុំគ្មានត្រូវការលុយទេតែប្អូនស្រីខ្ញុំត្រូវការបង់ថ្លៃសាលាទើបឆៃរកមើលថាការប្រាក់ប្រមាណ ប្អូនស្រីឯងដែលរៀនអូស្ត្រាលីនឹងមែនទេ នាងរៀនបកែណាស់បានអាហារូបករណ៍រាល់ឆ្នាំទើបខ្ញុំមិនបារម្ភតែការចំណាយវាខ្ពស់សាលាជួយបានតែពាក់កណ្ដាលមកកណនីនៅឆ្នាំចុងក្រោយយ៉ាប់ខ្លាំងណាស់ ត្រូវឲ្យគេរៀនចប់សាកលវិទ្យាល័យ តែត្រូវទៅរកវិធីឲ្យបានសិន ឯងមានបងស្រីមែនទេចេញម្នាក់ពាក់កណ្ដាលទៅ បងស្រីខ្ញុំរៀបការហើយមានកូនដល់តែ3នាក់ស្វាមីគាត់ធ្វើការតែម្នាក់ឯងខ្ញុំនៅលីវជាទូនាទីខ្ញុំតែស្មានមកដល់ថាពេលនេះការប្រាំងវាខ្ពស់បែបហ្នឹងសោះ ឯងត្រូវការលុយប៉ុន្មានណែគ្រប់គ្នាចាំស្ដាប់ណាខ្ញុំបានរកកន្លែងដែល MM នៅនេះចុងសានទៅញ៉ាំទៅផឹកហើយត្រាំទឹកក្តៅឲ្យណាននៃ2យប់មានអាណាចាប់អារម្មណ៍ដែរទេលុយដែលយកទៅអ្នកធ្វើសរសៃយកមកធ្វើបន់វិញទៅវាល្អជាង ធ្វើបុណ្យណា បន់អី ណែខ្ញុំចេញ 3000 លុយនេះទេអៀដែលប៉ាឲ្យខ្ញុំថ្ងៃខួបកំណើតស្អែកយកមកឲ្យឯង អរគុណណា ខ្ញុំមាន 4000 ដំបងថាទិញទូរស័ព្ទស្អែកចូលធ្វើការចាំឲ្យឯងចុះណា អរគុណឯងសំណាងណាស់ទើបបើកប្រាក់ខែល្មមណែខ្ញុំមាន 2000 ហើយនៅលុយសល់ជាង200ទៀតឯងយកទាំងអស់ទៅពួកឯងល្អនឹងខ្ញុំណាប៉ុន្តែ ជាជីននិយាយតាមត្រង់មកត្រូវការប៉ុន្មាន 10000 អូហូចិត្តគ្រប់ហើយ ដុល្លារអូស្ត្រាលី ហ៎ គឺប្រហែលជា100,000 យន់មិនអីទេពួកឯងព្រមជួយខ្ញុំអរគុណណា តែការប្រាក់ព្រី10 100 សែនអូ1សែន 100,000ណា មិនដែលដឹងទេថាវិនមានលុយច្រើនដល់ម្លឹង មែនហើយអែមណាខ្ជាក់100,000បញ្ជាក់ថាមានលុយសន្សំច្រើនណា មិនមែនទេពួកឯងក៏ដឹងថាខ្ញុំរកបានប៉ុន្មានខ្ញុំនៅលីគ្មានការចំណាយថែមឡើយដាក់ធនាគារក៏មិនបានការប្រាក់ប៉ុន្មានដែរជួយគ្នាវិញទៅល្អជាង វិនណាខ្ញុំអរគុណណាថ្នាក់មិត្តភ័ក្តិពីក្មេងខ្ញុំមិនចិត្តតលៀកដោយឯងផង គ្រប់គ្នាមានបញ្ហាគ្រប់តែគ្នាចាំទុកណាប្រល្អត្រូវតែមានហើយល្អបែបនេះ ជាមិត្តរួមការងារបានតែជាសង្សារគុំល្អជាងយកលុយឲ្យគេខ្ចីអស់ហើយ អរគុណគ្រប់គ្នាណាជួយគ្នាក្នុងគ្រាលំបាក អីអញ្ចឹងពេលនេះលុយរបស់វិនម្នាក់គ្រប់ហើយអញ្ចឹងខ្ញុំយកលុយខ្ញុំវិញបានមែនទេ មែនហើយបើអញ្ចឹងខ្ញុំអាចយកលុយទិញទូរស័ព្ទបានហើយមែនទេ ខ្ញុំក៏មែនហើយនេះលុយ 2000 យន់ហើយនេះ 200 ល្អណាស់ វិនណាចាំខ្ញុំសងឯងមិនដាក់រក ខ្ញុំមិនខ្លាចឯងមិនសងទេ ណែកំភៃយើងធ្វើសាក់សីឲ្យ ខ្ញុំទៅទិញទឹកតែលើកនេះចាំខ្ញុំចេញឲ្យ
លោកនេះ សួស្តីអរគុណ មិនអីទេមិនបាច់រត់ទេខ្ញុំប៉ាវ ធ្វើអញ្ចឹងមិនកើត ណាស់ហើយចុះញ៉ាំតែសាំងវិចមិនធុញទេហ៎តែញ៉ាំនៅហាងខ្ញុំប៉ាវ មិនចាំបាច់ទេម៉ាដាមប៉ុណ្ណឹងបានហើយម្ហូបហាងញ៉ាំច្រើនមិនបានទេខ្លាញ់ច្រើន កុំធ្វើពូកែអីឯងឲ្យអាចិនខ្ចីលុយក៏ត្រូវសំចៃមែនទេ មិនជំនាញដឹង រឿងល្អគេដឹងប្រងព្រានពេលនេះវីរភាពរបស់ឯងគេដឹងអស់មកស្នងការតាហើយអ្នកធ្វើល្អរមែងបានល្អខ្ញុំប៉ាវបែរឯងទុកជាការឲ្យកម្លាំងចិន អរគុណម៉ាដាមការពិតខ្ញុំញ៉ាំសាំងវិចគ្រប់ពេលមិនមែនគ្មានលុយទេតែត្រូវសម្រាប់ទម្ងន់ឲ្យទាបជាង65គីឡូទើបអាចប្រកួតការ៉ាតេបាន លេះបែបនេះគឺថ្មីចេះហើយលោកនីកៅមានការអីចាស់ដឹងហើយអរគុណវិន ចាំម៉េច ចេញពីធ្វើការទំនេរទេលោកនីកៅថាប្រជុំខ្ញុំចង់ឲ្យឯងជួយ បានឲ្យខ្ញុំធ្វើ ថ្ងៃនេះម៉ាក់ខ្ញុំមកវិញមកដល់ហុងកុងម៉ោង5ឯងក៏ដឹងថាខ្ញុំជួយជួសជុលផ្ទះម៉ាក់បានដូរកូនសោគាត់គ្មានកូនសោរំខានឯងជួយយកកូនសោទៅដាក់នៅក្នុងប្រអប់សម្បត្តិឲ្យផងណា គ្មានបញ្ហាទេផឹកទឹកនេះហើយគឺត្រូវជួយដល់នាងមក អរគុណ មិនអីទេ អេសកលថ្នមបន្តិចណាអរគុណណា រៀបរយ រៀបរយអី បាទ អេណែកុំតន់ទៅមិនតន់អស់ទេណែមកវិញសិនអូយមានរបស់សំខាន់ភ្លេចនៅលើឡានតាក់ស៊ីជួយផងទៅ ចាំនៅកន្លែងនេះហើយណា ជួយទៅ ឡានឈប់សិនមិនចាំបាច់បាយទេដឹងឈប់ភ្លាមឆ្លងមិនមើលឡានចង់ងាប់អីតាស៊ីអត់ទេលោកខ្ញុំលេងដឹកហើយបញ្ញាប់ជុកឡានឲ្យគេទៅមិនទាន់ទីឆ្ងាយណាស់មិននេះគឺគាត់ភ្លេចរបស់នៅក្នុងឡានហើយណានេះហ៎ភ្លេចរបស់នេះហ៎ ល្អណាស់ អ៊ំស្រីរបស់សំខាន់គឺអានេះហ៎ មែនហើយឆ្នាំនេះខ្ញុំសម្មិត្តភក្តិខ្ញុំនៅញូហ្សេឡង់យូរណាស់តម្រាំតាគេឲ្យឆ្នាំនេះគឺជាឆ្នាំអច្ឆរិយៈដែលពលុតសម្ពាធខ្លួនឯងបានដាំឬស្ងោរធ្វើបានទាំងអស់ដុតខេកបានទៀតធ្វើស៊ុបសណ្តែកក្រហមបានលឿនហើយឆ្ងាញ់ប្រការសំខាន់សំចៃភ្លើងនិងពេលវេលានៃឆ្នាំលំដាប់ពិភពលោកណាទីនេះលក់ដល់តែ7000យួន 7000យួនមិនគួរជាឆ្នាំលំដាប់ពិភពលោកទេ រឿងលុយមិនសំខាន់ទេនៅហុងកុងពិបាករកមិនអញ្ចឹងខ្ញុំមិនដាក់យន្តហោះមកទេ ជាតែមានលីងមែនទេ មិនមែនទេ សុំទោស មិនបាច់សុំទោសទេខ្ញុំមិនមែនលោកស្រីលីងតែខ្ញុំជាម្ដាយរបស់លីងជៀនអូឯងជាមករួមការងារកូនស្រីខ្ញុំមែនទេ មែនហើយ មកពីខ្ញុំរៀបការទៀតទើបខ្ញុំមិនមែនជាលោកស្រីលីង មែនហើយអ៊ំស្រីគឺខ្ញុំឈ្មោះវិន ចាំបានហើយកូនស្រីខ្ញុំឆ្លាតមកប្រាប់ថាឲ្យមិត្តភ័ក្តិយកកូនសៅមកដាក់នៅក្នុងប្រអប់សម្បត្តិតាមពិតគឺជាឯងទេ មែនហើយអ៊ំស្រីកូនសៅ អរគុណអ្នកកំឡោះឯងជាមនុស្សល្អមែនបើឯងជាមនុស្សល្អជួយខ្ញុំបន្តិចទៅណា ចាំខ្ញុំជួយលើក ដឹងចេះល្អណាស់មកអរគុណខ្ញុំនឹងរេមុនទៅជិះទូកកំសាន្តស្វាមីខ្ញុំដំបូងខ្ញុំគិតថាមានសេរីភាពដោយមិនបាច់ធ្វើអីតែសុកគេត្រូវកោះហៅទៅប្រជុំនៅឥណ្ឌូនេស៊ីទុកខ្ញុំចាំម្នាក់ឯងខ្ញុំក៏ត្រូវកាន់ឆ្នាំងមកហុងកុងម្នាក់ឯងទៅមកចូលមកអីយ៉ាស្លាប់ហើយមិនក៏ទៅជាបែបនេះទៅវិញអូយ៉ាមិនក៏អញ្ចឹងមិនក៏យកសាឡុងមកដាក់នៅត្រង់នេះហើយដាក់របស់តុបតែងបែបនេះវាមិនស្អាតតតែសោះ ខ្ញុំថាបែបនេះគឺសមហើយណា អើយឯងនេះជាមនុស្សល្អមែនទេជួយខ្ញុំបន្តិចមកដាអើយម៉ាក់នឹកម៉ាក់ណាម៉ាក់ក៏អញ្ចឹងដែរមិនក៏សាឡុងនេះរបស់តុបតែងដូរកន្លែងអញ្ចឹង ឆ្លាស់ភ្នែកមែនទេ ទៅតាមមកដល់ក៏រៀបចំផ្ទះធ្វើម្ហូប
មិនហត់ទេអេ មិនមែនតែប៉ុណ្្នឹងទេម៉ាក់នៅពិនិត្យសពផ្ទះអស់ហើយកូនឈួតទេអីមិនពិនិត្យមើលឲ្យច្បាស់សិនចាំឲ្យជាងទៅវិញមើលនេះទៅមិនស្មើគ្នាតតែសោះហើយបន្ទប់ម៉ាក់ណាភ្លើងភ្លឹបភ្លែតទ្វារផ្ទះបាយហ្នឹងដាក់មិនស្អាតតតែសោះហើយ សុំទោសខ្ញុំដឹងហើយតែគេថា2ថ្ងៃទៀតមកធ្វើឲ្យ អូអត់ទេអញ្ចឹងចាំយូរណាយ៉ាងម៉េចក៏ធ្វើចិត្តរួចហើយសល់តែបូមបង្គន់រួចហើ មកឲ្យ យ តាលាវបបង្គន់ អ៊ំស្រីបូមបង្គន់រួចហើយណា អរគុណណា ម៉ាដាមមកហើយ អរគុណណា ម្លេចទេ ណែជួយព្យួររូបឲ្យខ្ញុំតិចទៅ ខ្ញុំលៀងខ្លួនសិនចាំ អ ខ្ញុំ រ មក គុណ ម៉ាក់ការងារដែលម៉ាក់និយាយគឺឲ្យវិនធ្វើឲ្យឯង ប្រកាសហើយឲ្យម៉ាក់ធ្វើអីម៉ាក់ស្រីធ្វើការបែបនេះមិនកើតតែគេជាមនុស្សល្អរហ័សរហួនណា មនុស្សល្អខ្លាចជាអ្នកបម្រើហើយ ម៉ាក់បបួលគេញ៉ាំបាយដែរអរគុណដែលជួយយកឆ្នាំងឲ្យម៉ាក់ អូរឿងទូចតាចទេខ្ញុំក៏ទំនេរដែរអ៊ំស្រីជួយណែណា ដាក់ចិញ្ចាំងត្រង់នោះទៅ បាទ ណែកុំឲ្យជ្រុះធូលីមិនចឹងទេបានជូតផ្ទះទៀតហើយចង់ញ៉ាំបាយទេមកជួយម៉ាក់មក ចាលំបាកឯងហើយ ម្លេចទេអាឡូហូមានការអី វិនណាខ្ញុំទើបបានដំណឹងមកមានច្បាប់ការប្រកួតហើយទៀបជាង65គីឡូមកទៀបជាង64គីឡូ ចាំមិនបានទៅខ្ញុំសម្រាប់ចិត្តដល់ហើយទើបមកដូរច្បាប់ហ៎ខ្ញុំមានពេលណាសម្រាប់ទៅអត់បាយខ្ញុំនឹងស្លាប់ជាមិនខាន អញ្ចឹងញ៉ាំឲ្យច្រើនបន្តិចទៅណាខ្ញុំថាឯងដូរមកប្រកួតផ្នែកទម្ងន់មធ្យមវិញទៅចាំមិនដែរ បានតើតាមនេះទៅខូសអូខេបាយ ញ៉ាំទៅកុំគួរសម មិនគួរសមទេណា ថ្ងៃនេះប្រញាប់ទៅផ្សារគ្មានពេលទិញអាហារមកល្អៗមកធ្វើឲ្យមួយពេលនេះមិនរាប់ចាំលើកក្រោយចោល ម្លេចទេគឺឆ្ងាញ់ណាស់ ប្រើម្ហូបខ្លះសេធ្វើបានឆ្ងាញ់បញ្ជាក់ថាពូកែធ្វើម្ហូបណាស់មិនអញ្ចឹងម៉ាក់ខ្ញុំមិនមែនជាម្ចាស់សាលាបង្ហាត់ធ្វើម្ហូបច្រើនកន្លែងទេ ក៏ពុតអ៊ំស្រីគ្រូបង្ហាត់ធ្វើម្ហូបសោះខ្ញុំមានសំណាងមែន សមនឹងធ្វើការឲ្យខ្ញុំដែរទេ បាទសុំ ឯងញ៉ាំច្រើនបែបនេះមិនខ្លាចលេខទៀតខ្លាញ់ទេ នេះស្ថានភាពប្រែប្រួល ត្រែងថាចូលប្រកួតការ៉ាតេហ៎ មិនហើយតែពេលនេះគឺបដូរលំដាប់ការប្រកួតទើបខ្ញុំញ៉ាំឲ្យថែមទម្ងន់នឹងណា អូអញ្ចឹងញ៉ាំឲ្យច្រើនទៅ មិនហើយអ៊ំស្រីសុំបាយទៀត ខ្ញុំទៅបង មិនចាំបាច់ទេមិនចាំបាច់ទេខ្ញុំខានញ៉ាំឆ្ងាញ់ច្រើនថែមមកហើយថែមខ្ញុំសំណាងណាស់ខ្ញុំទៅខ្លួនឯងចុះ ហាត់ការ៉ាតេត្រូវញ៉ាំច្រើនបែបនេះហី ខ្ញុំស្ដាប់គេនិយាយផ្ដេផ្ដាគេឲ្យលុយមិត្តភក្តិខ្ចីក៏ត្រូវសញ្ចៃលុយ មីនដល់ញូហ្សេឡង់ហើយកុំភ្លេចជាមិនល្អជាមួយអំវាងណាអំវាងគឺជាអ្នកដែលនាងនិយាយជាមួយក្នុង MSN ជាញឹកញាប់ឯងនិយាយជាមួយគាត់ដូចជានិយាយជាមួយបងជីនទៅបានហើយ មែនហើយដុកទ័រវាងអ៊ំវាងល្អនឹងឯងណា ខ្ញុំចូលចិត្តនិយាយជាមួយបងស្រីជាង ពេលឯងនិយាយជាមួយខ្ញុំនិយាយ MSN ក្នុងកុំព្យូទ័រក៏បានដែរឬមួយប្រាប់អ៊ំស្រីឯងឲ្យទៅរកខ្ញុំក៏បានដែរខ្ញុំដឹងថាឯងស្រឡាញ់សត្វតូចៗពេលដល់ញូហ្សេឡង់ហើយនឹងបានជួបសត្វតូចៗជាច្រើនឯងកុំភ្លេចថតរូបផ្ញើខ្ញុំផងណា មែនហើយទីនោះមានកសិដ្ឋានធំមានជៀមមានពពែហើយមានសេះច្រើនណាស់ ខ្ញុំស្រឡាញ់ អីវ៉ាលោកលីងចង់ណាត់និយាយរឿងក្តីស្អែកថ្ងៃត្រង់ទំនេរដែរទេ ខ្ញុំទៅយល់ឡានសិន ពេលទៅដល់ហើយត្រូវស្ដាប់បង្គាប់អ៊ំណាស់ដឹងដែរទេ មានវិធីល្អណាស់ ព្រោះលោកបង្រៀនមកល្អ ចៃដន្យណា មែនហើយចៃដន្យណាស់ មកយកអីវ៉ៃ មែនហើយនាងទៅមកពីប៉ាគីង អូនេះថ្ងៃនេះមានទៅនៅញូហ្សេឡង់ជាមួយនឹងអ៊ំស្រីនាងហើយ អូលោកជាអ្នកចិត្តវិទ្យាមិត្តភក្តិមែនឌីមែនទេ អញ្ចឹងលោកច្បាស់ជាគ្រូរបស់មែនឌីលោកនេពូមែនទេខ្ញុំជីន សួស្ដី សួស្ដី អាមីនសូមឲ្យមានក្តីសុខស្ដាប់បង្គាប់អ៊ំស្រី ចា ណា ដឹងហើយលោកជាសង្សាររបស់បងសិនលោកត្រូវមានសេចក្តីសុខណាស់ អ
nênថាគេជាសង្សារខ្ញុំអី មុខជាសម្ដៅលើជឹមហើយនឹង លោកនឹងបងសិនសំគ្នាពិតមែនបងសម្លាញ់ ចាំម៉េចអីវ៉ា សួស្ដី នេះចិត្តដល់ពេលត្រូវទៅហើយថ្ងៃក្រោយចាំនិយាយគ្នា អូខេ បាយបាយ បាយ បាយបាយ បាយ នឹងជាក្រមុំតូចភ្នែកទៅពេល មិនហើយ នាងនិយាយបានឆុតណាស់ នាងមានជំងឺ ទុកចិត្តចុះយប់នេះលែងឈឺហើយ ណែខ្ញុំខ្ចប់ថ្នាំឲ្យហើយណាប្រើបានមួយអាទិត្យ បាទ នៅមានទៀតស្រារឹតស្រាត្រាំពោះវែកកម្ដៅឲ្យអស់ហើយថ្ងៃនេះបញ្ញាប់ទៅវិញទៅគុំភាសាខ្ញុំទើបមកពីប៉ាគីវិញត្រូវធ្វើម្ហូបឆ្ងាញ់ អរគុណលោកគ្រូ មិនបាច់អរគុណគេទេគេគ្មានអីធ្វើក៏មកអង្គុយយកពេលគេទេដែលត្រូវអរគុណឯងណា អ៊ំឈៀខ្ញុំបានធ្វើអីអ៊ំទៅអ៊ំឡើងចណ្ដោមមិនប្រយ័ត្នហើយក៏ដួលខ្លួនឯងខ្ញុំមិនបានធ្វើអីទេ ព្រោះឯងនឹងគឺជាកំហុសឯងបើឯងមិនថាលក់ផ្ទះឲ្យខ្ញុំចោះឲ្យ 30000 ហ្នឹងខ្ញុំក៏ទិញបាត់ទៅ អើយ ហើ បើ យ អញ្ចឹងទៅទិញផ្ទះផ្សេងទៅអ៊ំមិនចាំបាច់រើផ្ទះអត់បានជួលទេ អើយឈប់ធ្វើជាពូកែទៅខ្ញុំចង់ប្រាប់ថាបើទិញផ្ទះរបស់ឯងមិនបានខ្ញុំទៅជួលផ្ទះជាន់ទី2របស់លោកតាពេលនេះណាខ្ញុំមុខជារស់បានសុខស្រួលបាត់ហើយ ជួលគឺជួលនៅឲ្យស្រួលចាំម៉េចទៅ មិនដឹងហើយនៅពូកែទៀតណែពេលនេះបន្ទប់ B ជាន់ទី2បន្ទប់ C និងបន្ទប់ D កំពុងដណ្ដើមគ្នាជួលដឹងទេគេគ្រប់គ្នាចង់ដណ្ដើមជួលបន្ទប់3នឹងណា ណែ បាទ អ៊ំគ្រាន់តែឆ្លោះខួរក្បាលមិនអីទេអត់ដឹងថានិយាយអីសោះ អ អា ត់ដឹង យ៉ា ទេ ពួកឯងពីរនាក់នេះគ្មានចំណេះដឹងទេ ណែអ៊ំឈៀជើងរបស់អ៊ំកុំភ្លេចឲ្យសោះណាកុំឲ្យត្រូវទឹកហើយកុំឲ្យដួលទៀតយល់ហើយនៅ ចឹងឯងចាំទុកណាត្រូវនាំខ្ញុំទៅទិញផងប្រយ័ត្នផងជូនដល់តាក់ស៊ីផងអា ជូនឡើងតាក់ស៊ីហ៎ ធ្វើឲ្យជើងខ្ញុំឈឺបញ្ជូនខ្ញុំទៅផ្ទះមិនឲ្យថ្លៃតាក់ស៊ីខ្ញុំមិនកើ ធ្វើដូច ត ជំពាក់បំណុលគាត់អញ្ចឹងឯង ទុកថាធ្វើបុណ្យទៅ ពួកតាក់ស៊ីជិះតែមួយផ្លែតហ្នឹងកុងទ័រលោតច្រើនណាស់លុយតែមួយយ័ន្តពីរយ័ន្តហ្នឹងក៏បោកគ្នាដែរ អត់ទេអ៊ំអ្នកដែលបោកគឺខ្ញុំទេអូទីនេះពីមុនស្អាតណាស់អាម៉េចបានជាពេលនេះទ្រុឌទ្រោមបែបហ្នឹង ពេលដែលឯងលក់ឲ្យខ្ញុំណាឯងអាយុតែ30ស្ដើងពេលនេះឯងចាស់ហើយគ្រាឲ្យស្រួលបន្តិចទៅបើដួលទៀតណាខ្ញុំបានចូលពេទ្យហើយ បានមក ណែត្រូវដូរអំពូលផងណាបើមកខ្ញុំមើលឃើញដួលទៅគិតយ៉ាងម៉េចពួកឯងពីរអ្នកទទួលខុសត្រូវទេ ណែចាយនៅមានភ្ញៀវទៀត អើ ខ្ញុំក៏ដើរទាត់ធុងជាប្រចាំដែរមើលមានអ្នកណាដាក់ធុងដូចចាយទៀត ឯងគិតអីជារឿងរបស់ឯងតែឯងត្រូវតែដូរអំពូលមែនហើយចាយមិញឯងនិយាយត្រូវប្រធានជីវជាប្រធានស្អីហាគ្រាន់តែដូរអំពូលភ្លើងសោះហ្នឹងវាល្ងឹតណាខ្ញុំដួលតតែឈឺជើងហើយឃើញទេនោះឯងមានអ្នកឈឺខ្លួនហើយណាមិនដូរទៀត បើគ្រាន់តែអំពូលដាច់ខ្ញុំដូរយូរហើយពេលនេះជាងថាភ្លើងទាំងអាគារបើមិនដាច់អំពូលក៏រលុងដុយត្រូវដូរខ្សែភ្លើងទាំងអស់ដល់ទៅ10000 10000មែនទេមើលណែមកអាគារនេះសល់តែពួកយើងតែប៉ុណ្្នឹងទេអ្នកណាចេញខ្មោចចេញអីអាគារជិតកំទេចហើយដូរធ្វើអី អាគារមិនតាន់កំទេចផងពួកយើងនេះស្លាប់មុនហើយដឹងប្រធានជីវបើខ្ញុំដួលហើយស្លាប់ខ្ញុំមកលងឯងហើយចណ្ដាលជាន់ទី3ណាមានដុំថ្មធ្លាក់មកមួយដុំធំឯងឆាប់តែចាត់ការរៀបរយ ខ្ញុំទិញស៊ីម៉ងមកយូរហើយចាំតែធ្វើឲ្យ ណែហើយភ្លើងពីណាធ្វើលើកនេះអ៊ំឈីគឺឆ្លោះជើងបើមិនធ្វើលើកក្រោយនឹងមានអ្នកធ្លាក់ស្លាប់ជឿមិនខានត្រៀមខ្លួនរលាយជួលឲ្យខ្មោចឲ្យទៅ ឯងនិយាយស្អីឯងនិយាយច្រើនណាស់ ឯងមិនចេញលុយតាមចិត្តទៅតែបរដ្ឋបាលមកពិនិត្យឃើញថាគ្មានការជួសជុលអាគារឯងក៏លែងបានជាប្រធានអាគារហើយចាំមើលគិតយ៉ាងម៉េច ណែចាយមិនមែនថាមិនជួលទេខ្ញុំកំពុងតែរកជាងអស់លុយតែប្រមាណ100ទៅបានហើយ ស្អីឯងមានសិទ្ធិសម្រេចចឹងដែរ ឯងមានកូនប្រសាជាមេធាវីមិនដឹងច្បាប់ខ្លះទៀត ហើយឯងចេះក្បាច់គុណលួចមកបោកជែកបានហ៎ ពូកែតែឆ្លោះគ្នាទៅនាំឲ្យទៅ ទៅ ណែខ្ញុំទៅតាមជាងឯងទៅទី ទៅជួយតថ្លៃគ្នាមិនអញ្ចឹងត្រូវគេកោហើយ អើយប៉ុណ្ណឹងក៏ពិបាកដែរមើលចុះ អ្នកតាពីសុំសួរបន្តិច
អាគារនេះលេខ58មែនទេ មករកជាន់ណាបន្ទប់ណា ដូចជាជាន់ទី2បន្ទប់អេមិនក៏មករកបន្ទប់នឹងខ្ញុំមករកអ៊ំខ្ញុំឈីស៊ូតាខ្ញុំមកពីកាណាដាតែខ្ញុំមិនដឹងថាគាត់នៅទីនេះឬអត់អាគារនេះដូចជាត្រូវកំទេចហើយមែនដែរទេមិនដឹងទេអាគារនេះជិតកំទេចចោលហើយអ្នករើចេញច្រើនហើយឯងទៅតាមរកទៅអរគុណច្រើន តាមពិតអាតាក៏មានចៅដែរធ្វើយ៉ាងម៉េចទៅ អញ្ចឹងឆាប់ទៅប្រាប់ចែឲ្យលឿនទៅ ពុនលក់ហើយ លក់ហើយនិយាយរឿងមិនតាន់ចាប់ផងក៏លក់បាត់ហើយ ទើបយកទៅលាងមកញ៉ាំទៅណា ខ្ញុំដុសថ្មិញហើយមិនញ៉ាំទៀតទេខ្ញុំទៅធ្វើការសិន អូនអ៊ីវ៉ាម្នាក់មកខ្ញុំចង់សួរបន្តិចការគ្រប់គ្រងប្រកួតសិទ្ធិអវិជ្ជមានជាស្អី មិនក៏សួររឿងនេះ អូទៅជួបមិត្តចាស់ពី3នាក់ហើយពួកគេជាអ្នកជួបមករហូតពេលនេះគឺបានដាក់សំណើរឿងធ្វើជាម្ចាស់បាននិយាយថាជាការគ្រប់គ្រងអវិជ្ជមានបែបនឹងបានអូ ណែប៉ាលក្ខខណ្ឌការគ្រប់គ្រងអវិជ្ជមានគោលចម្បងមានសម្រាប់អ្នកទោសម្ចាស់ដីដែលប្រងើយកន្តាយបណ្ដោយឲ្យអាគារឬក៏ដីដែលគ្រប់គ្រងដោយអ្នកទី3ដោយមិនយកថ្លៃឈ្នួលទាំងមិនសាកសួរបើអ្នកជួលធ្លាប់តាមរកម្ចាស់ឬប្តឹងតាមរកអ្នកបាត់ហើយរកមិនឃើញនោះអ្នកជួលនឹងឡើងរឿងការគ្រប់គ្រងអវិជ្ជមានទៅតុលាការបានពេលតុលាការកាត់ក្តីហើយអ្នកជួលនឹងក្លាយជាម្ចាស់វិញដែលត្រឹមត្រូវតាមច្បាប់ មិនយុត្តិធម៌ទេ មានអំណាចត្រូវមានតួនាទីពេលម្ចាស់បាត់ខ្លួនអ្នកជួលមានតួនាទីមើលខុសត្រូវអ្នកជួលហើយនឹងការជួសជុលអគារ បើរកម្ចាស់មិនឃើញក៏មិនចាំបាច់បង់ថ្លៃជួលហើយជោគថ្លៃជួលទៅជួសជុលអគារហើយអាថ្លៃដំណើរការមានហេតុផលល្អណាស់ហើយម្ចាស់ត្រូវបាត់ខ្លួនយូរប៉ុណ្ណាទើបអាចមានសិទ្ធិប្រើបាន បើជាដីផ្ទាល់ខ្លួនគឺមុនថ្ងៃទី1កក្កដាឆ្នាំ1991ចាប់ផ្ដើមតាំងពីយកថ្លៃឈ្នួលអ្នកជួលនៅដល់20ឆ្នាំទើបអាចឡើងរឿងការគ្រប់គ្រងអវិជ្ជមានបាន ឧទាហរណ៍ថាម្ចាស់វិលមកវិញធ្វើយ៉ាងម៉េចបាន បើតុលាការកាត់ក្តីលើកផ្ទះឲ្យអ្នកជួលទោះជាម្ចាស់ចេញមកតាមក្រោយក៏មិនអាចទារយកផ្ទះវិញបានទេ វ៉ាបើអញ្ចឹងប្រធានជីងគឺមានព្រៀបពេកហើយអ្នកណាគេទីមកចេះអាឡូ អាស៊ីងខ្ញុំហ្វុងស៊ូជីវណា អូប្រធានជីវអាយុវែងណាស់ហើយមានការអី ខ្ញុំមានរឿងចង់និយាយជាមួយខ្ញុំទៅផ្ទះឯងបានទេ អូបានហេមកម៉ោងប៉ុន្មាន ពេលនេះឯង ពេលនេះ ខ្ញុំនៅមុខផ្ទះឯងហើយបើកទ្វារបន្តិចមក មុខផ្ទះហេស្លាប់ហើយនៃជីដាំនឹងហាំមកដល់អូនអ្នកទាំងអស់គ្នាអូយឥឡូវនោះយកមកឲ្យខ្ញុំមិនហូបបង្អែមទេពិតមែនណា យកទៅបានទៅយកមកឲ្យហើយ ស្លាប់ហើយមុខជាអាតុងហើយកាន់តែធំកាន់តែសង្ហា អាតុងចៃមីងនេះគឺគូចង់ឈៀងនេះគឺជាប្រធានជីវអ្នកជិតខាងផ្ទះចាស់របស់យើងណា អូខ្ញុំចាំបានសួស្ដី សួស្ដី អេស្រីស្អាតនេះច្បាស់ជាកូនប្រសាឯងមេធាវីនឹងហើយហ៎ មែនហើយអ៊ីវ៉ាពួកគេជាអ្នកជិតខាងដែលកំពុងតឡើងរឿងការគ្រប់គ្រងអវិជ្ជមាន ខ្ញុំទៅយកទឹកតែមកជូន បាច់ទេយើងមករំខានយប់អាត្រៀតព្រោះមានរឿងចង់សុំពិភាក្សាបន្តិចណា មែនហើយអ្នកមេធាវីអញ្ជើញអង្គុយណា ពួកគាត់មានអ្វីឲ្យខ្ញុំជួយ គឺ ទៅ ចេះណាអាតាម្ចាស់អាគារយើងដែលបានបាត់ខ្លួននេះនៅសុកក៏មានចៅម្នាក់មកតាមរកគេបើគេដឹងថាយើងកំពុងតែឡើងរឿងការគ្រប់គ្រងអវិជ្ជមានតាគេបាត់ខ្លួនជាង20ឆ្នាំហើយខ្ញុំចង់ដឹងថាគេយកគេវិញបានអ យើ ត់ ងមិនគួរឲ្យគេដឹងទេមែន បែប ទេ នេះយើងអស់សង្ឃឹមហើយ ពួកលោកទុកចិត្តចាសញ្ញារបស់ម្ចាស់មិនថាខ្សែលោហិតចំឬអត់មិនប៉ះពាល់ដល់ការគ្រប់គ្រងអវិជ្ជមានរបស់លោកទេគេគ្មានសិទ្ធិធ្វើជាម្ចាស់1គេគ្មានសិន2ពេលម្ចាស់អាគារបាត់ខ្លួនទៅមិនដែលបំពេញតួនាទីអីក្នុងឋានៈជាម្ចាស់អាគារទេ គេអត់មានធ្វើអីមែន គេអត់មានធ្វើអីមែន មិនដឹងថាគេផុសមកពី ដូ ណា ច្នេះគេគ្មានសិទ្ធិមកចំទាស់រឿងឡើងសំណើធ្វើជាអ្នកគ្រប់គ្រងអវិជ្ជមានបានទេ សប្បាយចិត្តហើយ ពេលតុលាការលើកអាគារឲ្យពួកលោកហើយកុំថាឡាយសាច់ញាតិម្ចាស់អាគារអីទោះជាម្ចាស់មកខ្លួនឯងក៏យកទៅវិញមិនបាន ហើយបើមិនទាន់កាត់ក្តីនោះ ហើយឯងបិទមាត់ទៅ ដាច់ណាស់នេះ ហើយវាចង់ដឹងនឹងណា ចង់ដឹងសួរបែបនេះមិនបានទេ កុំនិយាយជាមួយគេអីសុំទោសណាដែលមករំខាន លីហើយ ជើញតាមសម្រួលណា មិញថាមិនហូបទេអីអញ្ចឹងខ្ញុំយកទៅហើយអរគុណច្រើន ហាមចូល ហ
ហែលជា1ម៉ោងគេយកអីវ៉ាន់មកទីនេះក៏ឃើញថាមានភ្លើងឆេងក៏ហៅអគ្គីភ័យមកពលុតពេលពលុតហើយឃើញថាមានកាបូបនៅខាងក្នុងនិងមានសាកសពត្រូវដុតឆេះឡើងក្រៀមនៅមិនទាន់ដឹងថាមូលហេតុអីបានឆេះទេសួស្ដីសាន់នីសួស្ដីទើបវះកាត់សពភ្លើងឆេះហើយអរគុណមែនឌីខ្ញុំកំពុងតែសរសេររបាយការណ៍ឲ្យឯងនិយាយសិនមកថាជនរងគ្រោះត្រូវញាត់ចូលថង់ក្រោយសន្លប់រួចឬក៏ដុតឬមួយស្លាប់តាំងពីមុនភ្លើងឆេះជនរងគ្រោះលងទឹកស្លាប់ហ៎ដំបូងយើងឃើញថាក្នុងសួតអ្នកស្លាប់មានទឹកច្រើនណាស់បញ្ជូនទៅផ្នែកកសោបវិច័យហើយនៅឃើញថាសួតរបស់អ្នកស្លាប់គ្មានលក្ខណៈដូចត្រូវភ្លើងឆេះទេឃើញបានច្បាស់ថាគេស្លាប់មុនភ្លើងឆេះម្លេះទើបគ្មានស្រូបផ្សែងអីចូលទៅបញ្ជាក់ថាអ្នកស្លាប់ត្រូវតែលងទឹកស្លាប់មុនរួចហើយក៏ដុតភ្លើងបញ្ជាក់ថាដុតបំផ្លាញផតតាងមានរបួសផ្សេងទេនៅឃើញថាក្បាលជង្គង់ឆ្វេងស្ដាំរបស់អ្នកស្លាប់មានស្នាមជាំគួរតែកាត់ពីលុតជង្គង់មុនស្លាប់ម្យ៉ាងទៀតស្នាមចំជង្គង់ស្ដាំមានធំជាងជង្គង់ឆ្វេងគួរតែកាត់ពីការប្រើជង្គង់ស្ដាំលុតជង្គង់មុនបែបនេះទៅកម្លាំងទម្ងន់ធ្ងន់ជាងដូច្នេះជង្គង់ស្ដាំមានជាំខ្លាំងជាងខ្ញុំមិនឃើញស្នាមរបួសអីលើរាងកាយអ្នកស្លាប់ទៀតទេហើយគ្មានស្លាកស្នាមការវាយតបប៉ុន្តែអីសានីរំខានតិចសពរបស់អ្នកស្លាប់ត្រូវដុតសឹងតែទាំងអស់តែខ្ញុំសង្កេតឃើញថាលើស្បែកម្រាមកណ្ដាលដៃស្ដាំរបស់អ្នកស្លាប់មានបំណាច់ពណ៌ខ្មៅបន្តិចបន្តួចមើលដូចជាមិនកើតពីការត្រូវភ្លើងដុតចុះកើតពីអីនៅសរុបមិនទាន់បានសពអ្នកស្លាប់ត្រូវដុតទាស់តែខ្ទេចនៅអាចយកកាយដៃមកកំណត់ប្រភពបានទេនៅមានភាពអាចទៅរួចម្យ៉ាងពេលអ្នកស្លាប់ត្រូវញាត់ចូលក្នុងថង់ពណ៌កាឡាបាតដៃឆ្វេងរបស់គេនៅជាប់នឹងថង់ពេលត្រូវភ្លើងឆេះថង់ដែលនៅលើដៃឆ្វេងបានរលាយជាប់នៅលើបាតដៃខ្ញុំគិតថាកាយាដៃពីដៃម្ខាងនេះគួរតែនៅមិនទាន់បំផ្លាញតែមិនដឹងថាយកកំទេចថង់ចេញពីដៃសពបានអត់ទេស្ថិតនៅលើសមត្ថភាពលោកនាយពូហើយមានមូលហេតុ3ប្រការដែលធ្វើឲ្យសញ្ញាប្រកាសអាសន្នរូបបានព្រោះពន្លឺព្រះអាទិត្យដំបូងគឺកម្ដៅពន្លឺព្រះអាទិត្យត្រូវក្ដៅខ្លាំងគ្រប់គ្រាន់ទី2ត្រូវមានពន្លឺចំណាំងផ្លាតពីរបស់អ្វីដូចជាកំទេចកញ្ចក់ទី3គឺបរិវេណក្បែរពន្លឺចំណាំងផ្លាតនេះត្រូវមានពួកកំទេចកំទីស្ងួតឬក៏របស់ឆាប់ឆេះដែលនៅកន្លែងកើតហេតុគឺត្រូវនឹង3ប្រការនេះទាំងអស់ថ្ងៃដែលមានរឿងអ្នកដឹកជញ្ជូនអីវ៉ាន់ឃើញមានភ្លើងឆេះពេលម៉ោង1ថ្ងៃនឹងមេឃស្លាស់គ្មានពពកពេលនឹងជាពេលថ្ងៃត្រង់ជាពេលព្រះអាទិត្យនៅខ្ពស់ហើយកម្ដៅខ្ពស់បំផុតកន្លែងកើតហេតុនៅត្រង់កណ្ដាលជាកន្លែងដែលព្រះអាទិត្យចាំងចំល្អកម្ដៅឆេះរបស់ trainer គឺ35អង្សាបើកម្ដៅខ្ពស់ឡើងសឹមគឺនឹងមានការឆេះចំណែកកណាត់ក៏ជារបស់ដែលងាយនឹងឆេះដែរបើតាមចំណុចចំណាំងផ្លាតគួរតែឆេះបានមិនដល់2នាទីទេរមូលហេតុភ្លើងឆេះឃើញហើយចុះរបាយការណ៍ទឹកក្នុងសួតរបស់សពចេញមកហើយនៅក្នុងសួតរបស់អ្នកស្លាប់មានសិលយមក្លូរ៉ៃបន្តិចបន្តួចគឺអំបិលស្លគួរតែជាទឹកដែលប្រើក្នុងផ្ទះទូទៅតែមានច្រេះបន្តិចបន្តួចក៏ដោយក្បាលរមណេទឹកដែលមិនសូវបានបើកក្នុងទឹកក៏មានច្រេះបញ្ជាក់ថាអ្នកស្លាប់ព្រោះផឹកទឹកហើយមានអ្នកយកសាកសពទៅចោលនៅទីនោះគួរតែមានអ្នកព្យាយាមចូលសាកសពទៅចោលនៅសំណង់ដែលខូចចាំឲ្យគេជួយទៅបោះចោលដោយមិនដឹងខ្លួនតែចុងក្រោយត្រូវភ្លើងឆេះទាល់តែបែកការគ្រប់យ៉ាងមានចន្លោះប្រហោងពិតមែនអាឡូអូខេអរគុណព្រោះលោកនាយពូយកកំទេចថង់ចេញពីដៃអ្នកស្លាប់បានទៅបានកាយដៃគេមកផ្នែកពិនិត្យដឹងថាគេជាអ្នកណាហើយអ្នកស្លាប់ឈ្មោះឈីស៊ឺតាភេទប្រុសអាយុ58ឆ្នាំគេមកហុងកុងមុនកាត់ហេតុមួយថ្ងៃកន្លែងបញ្ជាក់ចុងក្រោយអាគារលេខ58ផ្លូវធំជួសេមស៊ុយពូអាគារលេខ58អាគារទាហ៊ួនតាឈីស៊ឺតាគួរតែជាបងតាគាត់បាត់ខ្លួន20ឆ្នាំហើយ
អញ្ចឹង ចា ក្នុងអាងុតទឹកមានកម្អាលស្នឹមប្រហែលដូចទឹកដែលឃើញនៅក្នុងសួនអ្នកស្លាប់ អូខេខ្ញុំយកគំរូទៅពីនឹង ខេន បាទ ទ្វារបន្ទប់ទឹកមានស្នាមរអិលដួលថតទុកជាផុសតាំង បាទ ការទិញអគារហួរបន្ទប់ភាគច្រើនជាបន្ទប់ទំនេរនៅបន្ទប់ A ជាន់ទី3ជាន់ទី2បន្ទប់ ABCD 4បន្ទប់ដែលមិនទាន់រើចេញ លោកនេះពូខាងលោកជួបអីទេ ខ្ញុំប្រកាសថាទីនេះជាកន្លែងកាត់ហេ តាម តុ សំណុំរឿងពិនិត្យមនុស្សចូលក្រុងអ្នកស្លាប់មកហុងកុងមុនមួយថ្ងៃកាត់ហេតុគេមកដល់ហុងកុងខែ8ខែខែឆ្នាំ1990បាត់ខ្លួន21ឆ្នាំមកវិញក៏បានស្លា លោ ប់ កនេះពូគេធ្លាប់ជាអ្នកចិត្តខាងលោកដឹងរឿងអីខ្លះទេ ក្រៅពីអ្នកស្លាប់ជាម្ចាស់អគារនេះទៅបន្ទប់ BCD របស់ជាន់នេះជាអ្នកជួលរបស់គេ3បន្ទប់ជារបស់មនុស្ស3នាក់ពួកគេកំពុងតឡើងរឿងការគ្រប់គ្រងអវិជ្ជមាន បញ្ជាក់ថាឈីស៊ូតាចេញពីហុងកុង21ឆ្នាំដោយមិនជោគថ្លៃឈ្នួលអគារនេះសោះ គេបាត់ខ្លួនច្រើនថ្ងៃអ្នកណាចេញថ្លៃទឹកថ្លៃភ្លើ គួ ង រតែពេលចូលកុងស្វ័យប្រវត្តិតែមិនបានប្រើយូរឆ្នាំគួរតែមិនបាត់ លោ ប ក ង់ ដឹង ទេ ទេគេមានសាច់ញាតិនៅទីណា ឮ ទេ ថាមួយរយៈនេះមានចៅប្រុសគេតាមរកគេ ខ្ញុំទៅសួរអ្នកចិត្តខាងក្រែងលោមានតម្រុយណែកំបាត់ទ្វារ អេអត់តុងអមិនក៏មកនៅទីនេះដែរខ្ញុំមកធ្វើការល្មមហើយគេជាមនុស្ស3នាក់ដែលជួបបន្ទប់របស់ឈីស៊ឺតា លីចាងហ្វុយផ្នែកអក្រិតកម្មអ្នកទាំង3នៅអគារនេះ ខ្ញុំនៅបន្ទប់ C ខ្ញុំនៅបន្ទប់ D ខ្ញុំនៅបន្ទប់ B មិនក៏នៅបន្ទប់ B ជាមួយគ្នា គឺណែ យើងមកលេងបៀ លេងបៀលេងតែ3អ្នកចាំមិនកើត គឺ ពួកយើងខ្វះម្នាក់កំពុងតែរកគ្នា ត្រូវហើយ ឈីស៊ឺតាបន្ទប់ A ស្លាប់ហើយមុននេះពួកអ្នកធ្លាប់ជួបគេទេ គេស្លាប់ហើយមិនក៏អញ្ចឹង មែនហើយយើងមិនបានជួបគេច្រើនឆ្នាំហើយគេមកវិញហើយអី មិនក៏គេស្លាប់ ពី3ថ្ងៃនេះមានឮសំឡេងចេញពីបន្ទប់នេះទេធ្លាប់ចូលទៅទេ អត់ទេ ទេខាងក្នុងគ្មាននរណាចូលទៅធ្វើអីទេ មែនហើយទ្វារក៏ជាប់សោចូលយ៉ាងម៉េចកើតលោកក៏ហក់លោកធ្លាប់ចូលទៅ មិនមែនតែលោកទេលោកនិងនាងដែរទាំង3នាក់ធ្លាប់ចូលទៅកន្លែងកាត់ហេតុ 推後及推算，決意將推翻。疑惑靜待日後，尋事實未晚。就地目擊他，越走近越變差。事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻。沒漏洞偏差，仍能尋回混亂狀態。可分析去拆解，怎解釋理性共情之間？